ដឹងហើយថាបរិយាជនជាតិកម្ពុជាយើងក្រុមការដឹកនាំនៅពងពលរបស់សម្ដេចចាប់ដីយុរ៉ុនត្រៃនៅប្រជាជនជាតិកម្ពុជាយើងច្បាប់ស្ដីពីសវត្ថិភាពហូមហាយើងត្រូវបានប្រកាសដាក់ live board ដាក់ប្រើតាំងឆ្នាំ2022ជាងទីវេទិកាថ្ងៃនេះយើងជួញក្រសួងស្ថាប័នទាំង6អាចថាជាក្រសួងដែលសំខាន់ដែលមានក្រសួងសេដ្ឋកិច្ចក្រសួងកសិកម្មរដ្ឋាភិបាលនិងនិស្សិតក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងសុខាភិបាលក្រសួងទេសចរណ៍ហើយនិងក្រសួងពាណិជ្ជកម្មជាពិសេសហ្នឹងគឺជាអ្នកដឹកនាំសម្របសម្រួលនៅក្នុងគេហៅថាបញ្ហាសុខភាពហូមហាដែលមានអង្គការអន្តរជាតិជាតិជាច្រើនក្រោមជំនួយគេថាជួយឧបត្ថម្ភរៀបចំរបស់គេហៅក្រសួងកសិកម្មរបស់សហរដ្ឋអាមេរិកហើយជួយការជាមួយសម្ព័ន្ធនាំចេញកសិកម្មរបស់សហរដ្ឋអាមេរិកផងដែរការសម្របសម្រួលជាមួយស្ថានទូតអាមេរិកជាមួយនឹងយើងអញ្ចឹងវិធានការនេះជាអាចថាជាកម្រិតខ្ពស់ដែលយើងមានឋានៈអគ្គនាយកក្នុងក្របក្រសួងស្ថាប័នចូលរួមហើយជជែកគ្នារឿងបញ្ហាសវត្ថិភាពសម្ហូបអាហារដែលជាបញ្ហារួមហើយដើម្បីសិក្សាថាតើយើងមានបញ្ហាអ្វីខ្លះការចែករំលែកបទពិសោធន៍ល្អបរិវេណក្រសួងស្ថាប័ននិងសិក្សាអំពីចន្លោះហោងដែលហៅថាភាពមិនប្រតិកម្មណាមួយនៅក្នុងដោះស្រាយនៅបញ្ហាសុខភាពចម្បងបញ្ហាសុខភាពមហាដែលចាត់ទុកថាជាបញ្ហាចម្បងហើយជាបញ្ហាអតិភិបរបស់រដ្ឋាភិបាលនៅក្នុងអាណត្តិទី7នេះផងដែរយើងមានចែកចេញជាក្រុមនៅក្នុងរយៈពេល3ថ្ងៃសិក្សាលើប្រធានបទជាក់លាក់ថាតើយើងមានច្បាប់និងឯកសារគតិយុត្តក្រមច្បាប់ស្តីពីសុខភាពហូបអាហារនិងច្បាប់បទកលាជាមួយក្រសួងស្ថាប័នមានប្រមាណសិក្សាថាតើច្បាប់អ្វីខ្លះទៀតដែលយើងត្រូវធ្វើឬក៏បទបញ្ញត្តិអ្វីទៀតដែលយើងត្រូវធ្វើដែលសមស្របទៅនឹងគោលនយោបាយជាតិស្តីពីសុខភាពហូបអាហារក៏ដូចជាច្បាប់ស្តីពីសុខភាពហូបអាហារនិងច្បាប់ផ្សេងផ្សេងទៀតផងដែរយើងអាចសិក្សាអំពីគេហៅថាតើប្រើយន្តការសម្របសម្រួលមិនដើម្បីដោះស្រាយធ្វើម៉េចឲ្យមានភាពបត់បែនរវាងក្រសួងសំខាន់ទាំង6ក្រសួងផ្សេងផ្សេងទៀតដែរក៏ដើរតួនាទីសំខាន់ដែរជាពិសេសអញ្ញាធរធនៈក្រមជាតិក៏ដោះស្រាយសំខាន់ដែរពេលដែលក្រមការងារសិក្សានៅក្នុងក្របខ័ណ្ឌរយៈពេល3ថ្ងៃយើងនឹង formulate មានន័យថាបង្កើតបានទៅជាឯកសារមួយនៅថ្ងៃ2024បើយើងគិតជាផែនការយើងត្រូវសរសេរគេហៅថាផែនទីបង្ហាញផ្លូវសេដ្ឋកិច្ចស្តីពីសុខភាពហូមហារបស់ប្រជាជនជាតិកម្ពុជាតែម្ដងយើងក៏សូមអំពាវនាវដែរថាក្នុងប្រនបត្តិកោជីវកម្មហូបហាដែលរួមទាំងអ្នកនាំចូលអ្នកចែកចាយអ្នកផលិតអ្នកលក់រាយតាមបណ្ដារេស្តូរ៉ង់តាមបណ្ដាផ្សារត្រូវតែគិតពិចារណាអំពីបញ្ហាសុខភាពហូបហាដោយលោកជំទាវរដ្ឋមន្ត្រីបានមានប្រសាសន៍ឲ្យថាបញ្ហាសុខភាពហូបហាជាបញ្ហារួមរបស់យើងទាំងអស់គ្នាបើយើងមិនចូលរួមទាំងអស់គ្នាទេពីស្ថាប័នរដ្ឋស្ថាប័នឯកជនវិស័យឯកជនទាំងសាធារណជនគឺយើងមិនអាចដោះស្រាយនូវបញ្ហានេះបានទេព្រោះយើងគិតថាម្ហូបអាហារដែលអាចចាត់ទុកជាម្ហូបអាហារតលតែផលិតផលនេះមានសុវត្ថិភាពបើមិនចឹងទេយើងនឹងញ៉ាំអ្វីមួយអាចជាថ្នាំបំពុលសម្រាប់សុខភាពយើងហើយប៉ះពាល់ធំដុំណាស់ដោយរបាយការណ៍លើកឡើងដោយលោកជំទាវរដ្ឋមន្ត្រីក៏ដូចជា Mr. Andrew យ៉ាងការដែលទទួលជំងឺដែលកើតមកពីបញ្ហាសុខភាពហូបណាជួយឲ្យបងប្អូនប្រជាពលរដ្ឋយើងទទួលនៅគេហៅអត្រាមរណភាពជាសកលគឺខ្ពស់មែនតើខ្ពស់មែនតើ